ើសិនជានិយាយសារខ្ញុំគាត់តែចង់បញ្ជាក់ថាអនុទានវាជាអាវុធមុខពីរទាំងអស់គ្នាបើសិនជាយើងប្រើប្រាស់ចំគោលដៅវាធ្វើឲ្យអាជីវកម្មយើងរីកចម្រើនបើសិនជាយើងប្រើប្រាស់ខុសគោលដៅវាធ្វើឲ្យយើងកាន់តែធ្លាក់នៅក្នុងបំណុលវណ្កហើយអនុទានហ្នឹងទៀតសោកខ្ញុំជឿថានៅពេលដែលអ្នកខ្លះគឺគាត់អាចយកអនុទានហ្នឹងទៅវិនិយោគអាហ្នឹងណាព្យាយាមកុំប្រើប្រាស់អនុទានទៅលើសកម្មភាពណាដែលអត់ស្វែងរកប្រាក់ចំណេញព្យាយាមប្រើប្រាស់អនុទានទៅរកសកម្មភាពដែលអាចស្វែងរកប្រាក់ចំណេញប៉ុន្តែនៅពេលដែលសកម្មភាពដែលស្វែងរកប្រាក់ចំណេញក៏ត្រូវការមើលថាតើវាចំណេញហួសហេតុខ្លាំងពេកឬក៏មិនព្រោះពេលខ្លះយើងត្រូវគិតថា business មួយប្រហែលបងឡងឌីអាចសៀប្រហែលព្រោះ business មួយវាមិនអាចចំណេញខ្លាំងពេកទេអាហ្នឹងណាអញ្ចឹងប្រជាពលរដ្ឋយើងពេលខ្លះគឺគាត់អាចខ្ចីអនុទានពីធនាគារនិងគ្រឹះស្ថានហិរញ្ញវត្ថុដើម្បីឲ្យគេទៅវិនិយោគនៅពេលដែលគាត់ expect ថា return មកគឺវាចំណេញព្រោះយើងគិតថាគាត់បង់កាយគេថាមួយខែឧទាហរណ៍ថាអាចថា 1% ជាងនៅពេលដែលគេឲ្យ 10% ចំណេញមិនចំណេញបងចំណេញលើគោកអាហ្នឹងណាប៉ុន្តែនៅពេលដែលដល់ពេលណាមួយដែលវាមានបញ្ហាគឺយើងពិបាករើអាហ្នឹងណាអាហ្នឹងមួយដែរហើយបើសិនជាមានបញ្ហាសូមនិយាយជាមួយនឹងធនាគារដែលជាដៃគូមុនហើយខ្ញុំក៏សនំពរដែរថាបងដែលជា SME នៅពេលដែលប្រើប្រាស់អនុទាននំពិតគួរតែមានតំណែងល្អជាមួយនឹងវិស័យធនាគារផងដែរខ្ញុំជឿព្រោះជាទូទៅបងសួរមិញថានៅពេលដែលលំបាកហ្នឹងគាត់រករបៀបម៉េចធនាគារចង់ទៅឲ្យយើងទេប៉ុន្តែចង់មិនចង់នៅពេលដែលទីផ្សារមានបញ្ហាធនាគារគេត្រូវការ screen ជាងមុនត្រូវការប្រយ័ត្នជាងមុនអតិថិជនដែលធ្លាប់ឲ្យតែ100នាក់ឥឡូវមកឲ្យ50នាក់50នាក់ហ្នឹងមើលថាតើ50នាក់ហ្នឹងម៉េចអញ្ចឹងនៅពេលដែលយើងតំណែងជាមួយធនាគារខ្ញុំគិតថាគួរតែមានតំណែងល្អបើមិនជាថ្ងៃក្រោយគេកាត់បន្ថយពី100នាក់មក50នាក់ឲ្យប្រកាសថាយើងនៅក្នុងចំណោម50នាក់ហ្នឹងដែរកុំឲ្យទៅពេលនៅគេកាត់បន្ថយយើងអត់មានលីសនៅក្នុងហ្នឹងអាហ្នឹងគឺជារឿងលំបាកមែនតើអាហ្នឹងណាហើយកុំបារម្ភថាឈ្មោះខ្លួនឯងនៅក្នុងប្រព័ន្ធហ្នឹងវាអត់ល្អវាធ្វើឲ្យយើងខូចប្រវត្តិមួយយប់ខ្ញុំអាច confirm ទាំងអស់គ្នាថាប្រព័ន្ធ CPC ហ្នឹងបានថាទោះបីជាវាកត់ត្រាប្រវត្តិទាំងអស់ហ្នឹងមែនប៉ុន្តែវាមានតរៈពេលវេលាវាច្បាស់លាស់ព័ត៌មានដែលអត់ល្អបើសិនជាទាំងអស់គ្នា set ធោះហើយរយៈពេល3ឆ្នាំវានឹងលុបចេញពីបញ្ជីនឹងខ្លួនឯងតើតើទាំងអស់គ្នា set ធោះអា obligation ហ្នឹងបានន័យថាម៉េចបើសិនជាបង់គេអត់ទាន់ឥឡូវចាប់ផ្ដើមបង់ឲ្យទាន់មកវិញមកឬក៏យើងត្រូវអាចថាមានលុយទៅសងបំណុលនឹងអស់ទៅរយៈពេលណាមួយជាទូទៅក្របខ័ណ្ឌកតិយុត្តក្នុងស្រុកខ្មែរ3ឆ្នាំតន្ត្រីនឹងទាត់ចេញពីបញ្ជីនឹងខ្លួនឯងមិនបាច់ទៅតវ៉ាមិនបាច់ទៅអីហ្នឹងណាចង់សតខាត់ជាងនឹងអត់មានទេទាំងអស់គ្នាហើយក៏ខ្ញុំធ្លាប់ចង់ជំនាញតែមានអ្នកខ្លះគាត់ចង់សតខាត់គាត់ចង់សតខាត់គាត់ចំណាយលុយអ្នកខ្លះចំណាយលុយមាន1000 2000 3000ចុងក្រោយគេបោកទៀតដូចបងមានប្រសាព្រោះមានគេប្រាប់ថាឲ្យលុយខ្ញុំមកខ្ញុំទៅ clean ប្រវត្តិនឹងឲ្យប៉ុន្តែខ្ញុំបានលឺអានឹងប្រហែលខ្ទង់3 4ឆ្នាំហើយយើងតាមដានអត់ឃើញសោះលោកដំមានខេសមួយឥឡូវយើងកំពុងទៅ file ទៅក្រសួងមហាផ្ទៃដើម្បីចាត់វិធានការទៅលើបុគ្គលមួយហ្នឹងដែលគាត់ confirm ថាគាត់ជាអ្នកផ្ដល់សេវានៅក្នុងការទៅលុបឈ្មោះហ្នឹងប៉ុន្តែរហូតមិនទាន់ឃើញឥឡូវដោយសារតែលេខទូរស័ព្ទវីដេអូចុះដូរឡើង check អត់ទាន់ឃើញអាហ្នឹងណាអញ្ចឹងគាត់ចង់ជំរាបថាអត់ទាន់មានណាគេអាចធ្វើនឹងបាននៅក្នុងហ្នឹងអាហ្នឹងណាសុំខ្លីប៉ុណ្ណឹងអរគុណពីខាងធនាគារវិញចង់ឲ្យខាង MSME ឬក៏ SME គឺខ្មិចគាត់ចូលប្រើប្រាស់ប្រព័ន្ធធនាគារបាទព្រោះប្រព័ន្ធធនាគារគឺសំខាន់ណាស់ក្នុងការជួយគាត់ក្នុងការ manage ទៅលើអរញ្ញធុគាត់ហើយខ្ញុំចង់ add បន្ថែមបើករណីតែគាត់ចង់ខ្ចីឥណទានតែគាត់អត់មានប្លង់ប្រចាំណាឥឡូវយើងមាន scheme ច្រើនបាទអញ្ចឹងយើងគាត់កុំតែខ្ចីឥណទានពីឯកជនអីគឺ
ដូចនិយាយគឺការទៅជាដើមបាទអញ្ចឹងសំខាន់ដល់ពេលដែលគាត់ត្រូវការអនុទានគាត់អាចមកពិភាក្សាជាមួយធនាគារអញ្ចឹងធនាគារនឹងឲ្យយោបល់គាត់ថាក៏ករណីបងឥឡូវអត់មានប្លង់ដើម្បីខ្ចីទេអញ្ចឹងយើងមាន scheme ផ្សេងដើម្បីជួយគាត់គឺតាមរយៈ CGC loan បាទសាជីវកម្មធនាគារអនុទានពីខាងក្រសួងរដ្ឋធម្មណាអញ្ចឹងមិនថាយើងអាចសិក្សាពីជីវកម្មគាត់បានគឺមិនបាច់យកប្លង់ប្រចាំទេបាទខ្ញុំគិតថាខាង MSME និង SME គាត់ប្រឈមមុខច្រើនក្នុងការគាត់អត់មានប្លង់ហើយគាត់ត្រូវការអនុទានអញ្ចឹងពីខាងធនាគារខ្ញុំគិតថាធនាគារភាគច្រើនដែលជាដៃគូរបស់ CGC គឺគាត់បានផ្ដល់អនុទានហ្នឹងទៅឲ្យខាង SME ជួយគាត់ច្រើនមែនថាគាត់ត្រូវការទុនបវលតែគាត់មានប្លង់បាទក្នុងលក្ខណៈគាត់ពងតែបរិយចឹងណាមានប្លង់គាត់ប្រើអស់ហើយពួកគាត់ពងបរិយអញ្ចឹងគាត់ត្រូវការដើមទុនអញ្ចឹងគាត់អាចទៅធនាគារក្នុងការយកសេវានឹងបានខ្ញុំថាអូខ្ញុំត្រូវការលុយខ្ញុំទៅយកឆក់ឯកជនឬអីអាហ្នឹងវាធ្វើគាត់មានបញ្ហាកាន់តែលងបាទអញ្ចឹងបើណាបើសិនជាពីខ្ញុំវិញគឺសំណពើទៅពេលដែរខាង SME ឬ MSME ត្រូវការប្រឹក្សាយោបល់ហើយអាចប្រឹក្សាយោបល់ពីខាងធនាគារបានយើងអាចប្រឹក្សាយោបល់ទាំងផ្នែកអនុទានទាំងផ្នែកខាងវិនិយោគថាយើងចង់វិនិយោគជីវកម្មថ្មីយើងអាចប្រឹក្សាយោបល់បានបាទអរគុណ